ចាជំរាបសួរពុកម៉ែបងប្អូនលោកតាលោកយាយថ្ងៃនេះគឺនាងខ្ញុំគឺធ្វើទឹកគ្រឿងបងប្អូនចាគឺនាងខ្ញុំមានត្រីចំហុយបងប្អូនគឺខ្ញុំបេះធ្វើទឹកគ្រឿងចាចុះសូមពុកម៉ែបងប្អូនទស្សនាខ្សែវីដេអូរបស់នាងខ្ញុំបន្តិចទៀតចាអរគុណជំរាបលាចាគឺនាងខ្ញុំដាំទឹកស្រស់ដៅបងប្អូនស្រស់ខ្លែស្រស់ដៅកុំឲ្យល្វែងណាបងប្អូនណាគឺនេះផ្លោបងប្អូនលក់ទឹកគ្រឿងមានលោមមានផ្លោគឺនេះខ្ញុំបេះត្រីរួចហើយបងប្អូនចុះបងប្អូនបេះត្រីហើយកាន់ឲ្យម៉ត់ទៅបងប្អូនចង់ធ្វើត្រីស្រស់ក៏បានដែរដោយសារនាងខ្ញុំអត់មានត្រីស្រស់អញ្ចឹងមាននាងខ្ញុំមានត្រីចំហុយអញ្ចឹងមានធ្វើអញ្ចឹងដែរបងប្អូនបងប្អូនមានត្រីរ៉ស់មានត្រីអីផ្សេងផ្សេងណាបងប្អូនអាចធ្វើស្រស់ទៅឆ្ងាញ់អញ្ចឹងគឺក្រោយដែរនាងខ្ញុំមានលាចូលមានស្ករពេលនាងខ្ញុំអត់មានដាក់ប្រហុកទេបើនាងខ្ញុំដាក់ទឹកត្រីជំនួសវិញបងប្អូនគឺនេះទឹកហមពីគុឆ្មាចាអញ្ចឹងដាក់ទឹកចូលទៅបងប្អូនបងប្អូនដាក់ទឹកក្តៅដាក់ចូលហើយដាក់ទឹកត្រជាក់ទេបងប្អូនមានស្រែកដីបងប្អូនដាក់ស្រែកដីទៅដោយសារនេះខ្ញុំអត់ចេះញ៉ាំស្រែកដីអញ្ចឹងខ្ញុំអត់ដាក់ទេហើយលាក់ខ្ទឹមចូលទៅចា៎ចឹងជាការស្រែកអីបងប្អូនតាមហូបអមនេះខ្ញុំគឺរួចរាល់ហើយបងប្អូនគឺងាយហើយលឿនចាដោយសារតែខ្ញុំរវល់ដែរអ្នកលក់ដូរដែរអញ្ចឹងមានអីក្នុងទូគឺធ្វើតាមហ្នឹងហើយបងប្អូនអត់មានត្រីស្រស់ទេចាអញ្ចឹងអរគុណច្រើនសម្រាប់បងប្អូនតាមទស្សនាខ្សែវីដេអូរបស់នាងខ្ញុំចាសូមបងប្អូនលោកតាលោកយាយជួយ Subscribe ជួយ Share ជួយ Like ឲ្យនាងខ្ញុំផងចាអរគុណច្រើនជំរាបលា